តុលាការខេត្តកណ្ដាលសម្រេចផ្ដន្ទាទោសជនជាប់ចោទជាស្ត្រីជនជាតិហ្វីលីពីនចំនួន13នាក់និងស្ត្រីជនជាតិខ្មែរម្នាក់ក្នុងសំណុំរឿងពពុះចំនួនដែលចោទប្រកាន់ពីបទប៉ុនប៉ងក្នុងអំពើលួចដូរមនុស្សសម្រាប់នាំឆ្លងដែន Dragon Silver ថ្មីបន្តសបាយជាមួយ Dragonពិសាដោយការទទួលខុសត្រូវជនជាប់ចោទជាស្ត្រីជនជាតិហ្វីលីពីនចំនួន13នាក់ត្រូវបានតុលាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារក្នុងម្នាក់ម្នាក់កំណត់រយៈពេល4ឆ្នាំតែត្រូវអនុវត្តទោសក្នុងពន្ធនាគារត្រឹមរយៈពេល2ឆ្នាំចំណែកទោសដែលនៅសេសសល់ត្រូវព្យួរធម្មតាពីបទប៉ុនប៉ងក្នុងអំពើលួចដូរមនុស្សសម្រាប់នាំឆ្លងដែនដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌនិងច្បាប់ស្តីពីការបង្ក្រាបអំពើជួញដូរមនុស្សនិងអំពើធ្វើអាជីវកម្មផ្លូវភេទនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យសាលាដំបងខេត្តកណ្ដាលចុះថ្ងៃទី2ខែធ្នូឆ្នាំ2024ចំណែកជនជាប់ចោទជាស្ត្រីជនជាតិខ្មែរដែលជាអ្នកបោសសម្អាតផ្ទះនិងរៀបចំម្ហូបអាហារដើម្បីមើលថែស្ត្រីជនជាតិហ្វីលីពីនត្រូវបានតុលាការសម្រេចកែប្រែបទចោទប្រកាន់លើជនជាប់ចោទពីបទសំកំណត់ក្នុងបទប៉ុនប៉ងក្នុងអំពើលួចដូរមនុស្សសម្រាប់នាំឆ្លងដែនមកជាបទមិនប្តឹងបរិហាបទអក្រិតតាមបញ្ញត្តិមាត្រា529នៃក្រមព្រហ្មទណ្ឌវិញតុលាការបានផ្តន្ទាទោសស្ត្រីខ្មែរដាក់ពន្ធនាគារកំណត់រយៈពេល6ខែតែអនុវត្តទោសក្នុងពន្ធនាគារត្រឹមរយៈពេល2ខែចំណែកទោសដែលនៅសេសសល់ត្រូវព្យួរជាធម្មតាជនជាប់ចោទបានប្រព្រឹត្តបទល្មើសនៅក្នុងចំណុចបរិវេណភ្នំពេញដែលមានទីតាំងស្ថិតនៅក្នុងឃុំព្រែកអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលប្រព្រឹត្តកាលពីខែមីនាដល់ថ្ងៃទី23ខែកញ្ញាឆ្នាំ2024និងក្នុងអំឡុងឆ្នាំ2024អ្នកនាំពាក្យសាលាដំបងខេត្តកណ្ដាលបានបញ្ជាក់ជូនថាជំវិញការសម្រេចនេះក្រុមប្រឹក្សាជំនុំជម្រះនៃសាលាដំបងខេត្តកណ្ដាលបានធ្វើការពិចារណាយ៉ាងល្អិតល្អន់ច្បាស់លាស់និងត្រឹមត្រូវបំផុតផ្អែកតាមច្បាប់ជាធរមានហើយបានកំណត់ថាអំពើដែលបានប្រព្រឹត្តដោយជនជាប់ចោទជាស្ត្រីជនជាតិហ្វីលីពីនទាំង13នាក់គឺជាបទល្មើសដែលផ្ទុយនឹងច្បាប់នៃព្រះរាជាណាចក្រកម្ពុជាអំពើនេះគឺជាបទល្មើសប៉ុនប៉ងក្នុងអំពើលួចដូរសម្រាប់នាំឆ្លងដែនដែលត្រូវផ្ដន្ទាទោសដោយក្រមព្រហ្មទណ្ឌនឹងច្បាប់ស្ដីពីការបង្ក្រាបអំពើជួញដូរមនុស្សនិងអំពើធ្វើអាជីវកម្មផ្លូវភេទដោយសារបទល្មើសនេះប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សន្តិសុខសណ្ដាប់ធ្នាប់សាធារណៈជាពិសេសប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សិទ្ធិជាមនុស្សរបស់ទារកនិងកុមារដែលត្រូវគាំពារនឹងការពារដោយច្បាប់ជាតិនិងច្បាប់អន្តរជាតិយោងតាមមាត្រា987នៃក្រមរដ្ឋប្បវេណីបានកំណត់ថាស្ត្រីដែលបានសម្រាលកូនគឺជាម្ដាយរបស់កូនប៉ុន្តែក្នុងករណីសំណុំរឿងខាងលើនេះមានភស្តុតាងច្បាស់លាស់និងរឿងមួយដែលបង្ហាញថាស្ត្រីជនជាតិហ្វីលីពីនទាំង13នាក់នេះមានចេតនាពពោះចំនួនដើម្បីបង្កើតទារកក្នុងគោលបំណងលួចដូរទៅឲ្យអ្នកទី3ជាថ្នូរនឹងប្រាក់ដែលអំពើនេះត្រូវកំណត់ថាជាបទល្មើសលួចដូរមនុស្សហេតុដូច្នេះស្ត្រីដែលពោះចំនួនក្នុងគោលបំណងបង្កើតកូនដើម្បីលួចដូរទទួលបានប្រាក់កម្រៃត្រូវបានចាត់ទុកថាជាជនល្មើសតាមច្បាប់កម្ពុជាគួរឲ្យដឹងថាកាលពីថ្ងៃទី28និង29ខែវិច្ឆិកាឆ្នាំ2024សាលាដំបងខេត្តកណ្ដាលបានបើកសវនាការជាអសាធារណៈដើម្បីជំនុំជម្រះលើសំណុំរឿងព្រហ្មទណ្ឌចំពោះស្ត្រីខាងលើពាក់ព័ន្ធនឹងករណីប៉ុនប៉ងក្នុងអំពើលួចដូរមនុស្សសម្រាប់នាំឆ្លងដែន